លោកម្ចាស់អង្គរៈខាងឆ្វេងសុំជួបលោកម្ចាស់មិនយូរទេប៉ូលីជឺនឹងធ្វើដំណើរទៅភ្នំចុងណាននេះគឺជាឱកាសល្អសម្រាប់ឲ្យយើងហើយចាប់តាំងពីអ៊ូមេនាងចូលរាជវាំងហើយលីជឺគឺមិនទំនេរសោះពិតជាទឹកដីងាយបដូរចរិតគឺពិបាកកាយមែនលោកម្ចាស់និយាយត្រូវខ្ញុំបានកោះហៅមេបកទាំង4ទិសមកជួបជុំគ្នាហើយមិនយូរទេនឹងមកដល់ភ្លាមដល់ពេលនោះនឹងបញ្ជាឲ្យរៀបចំសំណាញ់មេឃនៅភ្នំចុងណាននឹងធ្វើឲ្យលីជឺនោះមានតែវិនិច្ឆ័យតែប៉ុណ្ណោះនោះទេខុសហើយគោលដៅរបស់ពួកឯងមិនមែនចុងណានទេដឹងតែគឺជាជ្រោះយានវួយគំនិតរបស់លោកម្ចាស់គឺយើងមិននឹងអាចធ្វើរឿងឆ្លៀតឱកាសឲ្យគេធ្វើបែបនេះទៅយើងត្រូវទៅឲ្យពួកគេប្រគល់ទឹកដីមហាឋានចេញមកដោយស្ម័គ្រចិត្តតែប៉ុណ្ណោះនេះគឺឯងនឹងថាហេតុអីក៏យើងឲ្យឯងចាត់មនុស្សទៅជ្រោះយានវួយដែរទេនេះគឺកូនប្រុសរបស់ឈូស៊ុយលៀងសេជីងចុងកៅជីហ្វូទាំង3នាក់សិតតែបានចូលរួមពិធីឬស្វាមីទូខើមិនខុសទេមនុស្សប្រមាណអ្នកនេះនឹងទៅជាមួយនឹងកូនប្រុសគេបើធ្វើឲ្យកូនប្រុសរបស់គេទាំង3នៅជ្រោះយានវួយជារៀងរហូតឯងគិតថាលទ្ធផលនឹងទៅជាយ៉ាងម៉េចនៅក្នុងជ្រោះយានវួយជារៀងរហូតអូខ្ញុំយល់ហើយលោកម្ចាស់ឆ្លៀសវៃមែនសូមសរសើរនោះគឺឯងមានការភ្ញាក់រលឹកជ្រោះយានវួយអ្នកប្រុសវាងសុនមន្ត្រីល្បីល្បាញស្រីស្អាតដាច់គេអ៊ូអពិតជាអ៊ូអមែនតែនៅខាងចាងសុនក៏ដូចជាមានសកម្មភាពដែរលោកម្ចាស់ចាងសុនអ៊ូជីកញ្ចាស់នេះទៅធ្វើស្អីទៅគោចាស់ចង់ស៊ីស្មៅខ្ចីមិនមែនចាងសុនអ៊ូជីទេគឺចាងសុនយ៉ុងជឺឆ្នាំនោះហ្វាមូលយ៉ាងគឺជាស្រីស្អាតដ៏ល្បីឈ្មោះនៅរាជធានីកូនប្រុសរបស់អ្នកមានជាច្រើនដែលឆ្លុះមកវិញនឹងគេអាលិតចាងសុនជន់ជឺនេះក៏បាក់ចិត្តស្រឡាញ់ចំពោះហ្វាមូលយ៉ាងនេះដែរអូពិតមែនមានន័យមែនអញ្ចឹងគឺតានសម្រួលទៅឲ្យចាងសុនអ៊ូជីស្គាល់ឆ្នាំខ្លាំងបន្តិចសិនទុកឲ្យព្រលឹងខ្មោចនៅជ្រោះយានវួយទទួលពួកគេបានល្អទៅលោកម្ចាស់ថៃហ្វូមកដល់ហើយចាស្រីជីងឈីវសូមគោរពលោកតាជីងឈីវចៅសំណប់ចិត្តខានជួបជួហើយលោកតានឹកឯងណាខ្ញុំគ្មានពេលណាដែលមិននឹកលោកតានោះទេណាលោកម្ចាស់ថៃហ្វូណែឈិញនាងកុំគួរសំអីជីងឈីវឯងមើលណាគេមកពុកធေါ်ជីងឈីវកូនស្រីមិនចាំបាច់គួរសមនោះទេពុកធေါ်ប្រហែលឆ្នាំនេះសុខសប្បាយទេសុខសប្បាយប្រហែលឆ្នាំនេះពុកមិនបានមកមើលថែឯងឲ្យបានល្អពិតជាមិនគប្បីចំពោះមីអ៊ីងនឹងមួយយ៉ាងទេពុកធေါ်យកកិច្ចការនគរជាធំក៏មិនទោសខ្លួនឯងអីចេញជាវទុកចិត្តចុះលើកនេះពុកប្រកាសជាឬយកស្វាមីល្អម្នាក់ឲ្យឯងខ្ញុំធ្វើឲ្យពុកបារម្ភហើយលោកម្ចាស់ជាងឈិញនាងកុំគួរសមអីប្រហែលឆ្នាំនេះរំខាននាងមើលថែកូនស្រីរបស់ខ្ញុំអរគុណខ្លាំងណាស់លោកម្ចាស់គួរសមពេកហើយអាចមើលថែអ្នកនាងបានជាសំណាងរបស់ខ្ញុំឈិញនាងលំអ្នកនាងទៅសម្រាប់ក្នុងបន្ទប់សិនទៅខ្ញុំនឹងហៅយ៉ាងត្រូវនៅទីនេះរងចាំលោកម្ចាស់ទាំងអស់ផងចាណែហៅយ៉ាងតាក់ទងនៅសំណួរលើកនេះឯងនឹងមានអ្វីពិចារណាទេសំណួររបស់លោកគ្រូពិចារណាបានម៉ត់ចត់មានយុត្តិធម៌ណាស់ខ្ញុំគ្រាន់តែធ្វើតាមទៅគឺបានហើយលោកម្ចាស់វាងមកដល់ហើយខ្ញុំបាទជើយិនសូមគោរពលោកគ្រូលោកម្ចាស់វាងកំគួរសមខ្ញុំបាទយិនហ្វាំងសូមគោរពលោកម្ចាស់ថៃហ្វូព្រះពេតុលាកំគួរសមលោកម្ចាស់វាងលោកម្ចាស់ជាងខ្ញុំបាទយិនហ្វាំងសូមគោរពលោកម្ចាស់អ្នកប្រុសវាងសុខសប្បាយដែរទេលើកនេះធ្វើជាមេប្រយោគក្នុងពិធីរើសស្វាមីឲ្យជីងឈៀវកូនស្រីរបស់ខ្ញុំ
ពិតជារំខានដល់លោកម្ចាស់វាងហើយ លោកម្ចាស់ហើយគួរសំពេចហើយពួកយើងគឺជាមិត្តរួមគ្រូ10ឆ្នាំធ្វើការរួមគ្នា10ឆ្នាំអាចរើកូនប្រសាល្អម្នាក់ឲ្យបងបានគឺជាកិត្តិយសរបស់ខ្ញុំណាស់ទៅហើយអូ ទីជួយសុនម្នាក់នោះដូចជាមិនទាន់មកទៀតណែលោកគ្រូមិនចាំបាច់បារម្ភទេលោកម្ចាស់ទីគឺគោរពពាក្យសម្ដីតាំងពីដើមប្រកាសជាមកជាមិនខានលោកម្ចាស់វាងសូមអញ្ជើញអញ្ចឹងពួកយើងទៅយ៉ាងម៉េចកាត់តែមានតែដើរវៀងតែប៉ុណ្ណោះទេទៅខាងក្រៅភ្នំក្នុងវិញដើរវៀងមកចំទៀតពីទីនេះទេបាទខ្ញុំដឹងខ្ញុំមិនមកជ្រួយយិនយួយនេះជាមួយលោកទេបាទមិនមកទីនេះទេពេលនេះគឺខ្ញុំនៅសួនច្បារក្រៅផ្ទះខ្ញុំអង្គុយផឹកទឹកទៀតផងដូចជាគ្មានមនុស្សហៅនេះមកនោះទេអ្នកប្រទីស្ពានយល់មួយនេះចំណែកណាឆាននៅសងខាងវាដូចជាត្រូវគេដុតយ៉ាងអញ្ចឹងមិញខ្ញុំក៏បានចាប់អារម្មណ៍ដែរហើយអូនអ្នកណាក៏អត់ប្រយោជន៍យ៉ាងនេះទៅគឺមានចេតនាឬក៏រងទុកលំបាកខ្លួនឯងនោះសំសួរថាគឺលោកម្ចាស់ចេះសុនទេលបងគ្នាខ្ញុំគិតទីយិនជីឪពុករបស់ខ្ញុំក៏រវល់មិនបានមកនោះទេហើយនេះក៏ឲ្យខ្ញុំមកជំនួសហើយអ្នកទាំងគ្នាគឺសិតតែជាមិត្តភក្តិរបស់ខ្ញុំទេតាមពិតគឺអញ្ចឹងសោះស្ថានភាពជ្រួលជៀនមួយនេះគឺច្បោះច្បល់ណាស់លោកម្ចាស់ថៃពូខ្លាញ់អ្នកទាំងអស់គ្នាវិញផ្លូវហើយនេះក៏បញ្ជាខ្ញុំមកទទួលអ្នកទាំងអស់គ្នាអរគុណសូមជើញដើរតាមទេអប៉ាដើរតែសុំទោសបងប្រុសអមាញ់មិញស្ពាននោះអាចបានជាដាច់អញ្ចឹងអ្នកប្រទីមិនដឹងនោះទេប្រហែលថ្ងៃមុនស្ពានយល់ស្រាប់តែមានភ្លើងឆេះស្ពានទៅមួយឆេះអស់ទៅហើយស្រាប់តែមានភ្លើងឆេះតើដឹងថាជាទង្វើរបស់អ្នកណាដែរទេអ្នកណាតើដឹងទៅតាថ្មីនេះអាកាសធាតុក្តៅស្ងួតគឺឆេះតែខ្លួនឯងក៏ថាមិនត្រូវដែរបើជិះមិនពិបាកទៅហើយទេមែនហើយដើមឡើយត្រូវដើរតាមស្ពានយល់នោះទៅដល់ភូមិឋានអស់រយៈពេលធូបមួយសរសៃលើកនេះល្អហើយមានតែដើរវៀងតាមភ្នំខាងក្រៅនេះតែប៉ុណ្ណោះអ្នកទាំងអស់គ្នាអញ្ជើញពួកលោកមកជ្រោះយានវួយចូលរួមពិធីឬស្វាមីរបស់ចៅស្រីខ្ញុំបានខ្ញុំអរគុណណាស់ទៅហើយបើមានចំណុចអីទទួលមិនបានដិតដល់សូមអ្នកទាំងអស់គ្នាអនុគ្រោះមកហើយចៅរឿងបន្ទាប់មកគឺប្រកុលឯងហើយបាទលោកគ្រូជាដំបូងខ្ញុំអរគុណលោកម្ចាស់ទាំងអស់ដែលនាំកូនប្រុសមកជ្រោះយានវួយនេះចូលរួមពិធីរើស្វាមីធ្វើឲ្យភូមិឋានទាំងមូលមានភាពរស់រវើកខ្ញុំជូនលោកម្ចាស់ទាំងអស់មកពេញសិនចុះលោកម្ចាស់ជាគូសំពេញហើយក៏របស់ខ្ញុំសានជាអាចចូលរួមការប្រកួតជុំចុងក្រោយបានជាសំណាងរបស់គេបើចុងក្រោយអាចឈ្នះបានចិត្តរបស់អ្នកនាងទូគឺជាវាសនារបស់គេលើកនេះលោកម្ចាស់ឈូមកជួយដល់សានឈានដល់ផ្ទាល់មើលទៅគឺបញ្ជាក់ថាគឺធ្វើបានល្អហើយលោកស៊ីការប្រកួតគឺយុត្តិធម៌ណាស់មិនដល់ចុងក្រោយអ្នកណាក៏មិនដឹងពីលទ្ធផលដែរហើយម្យ៉ាងទៀតលោកម្ចាស់ស៊ីពូកែខាងអសរឮថាគេព្រួតតែពិធីរើស្វាមីលើកនេះបានហូបបួសមួយខែតើលោកម្ចាស់កៅកូនប្រុសរបស់លោកនឹងសានយិនត្រូវតែប្រយ័ត្នផងទើបបានតើខ្ញុំនិយាយត្រូវដែរទេបានហើយកុំភ្លេចអសោះតួឯកលើកនេះគឺជាយុវជនដ៏ល្អ3នាក់ឯណោះអ្នកប្រុសទាំងអស់គ្នាកូនខ្ញុំជីងឈៀវគឺស្ថិតនៅក្នុងវ័យរៀបការធ្វើទៅបន្តមិនអន់និយាយថាជាស្រីស្អាតដែរគេបានតែក៏មានសម្រស់មិនអន់ដែរខ្ញុំជូនពរពលលោកក្នុងការប្រកួតបន្ទាប់មកនេះអាចខំប្រឹងឲ្យអស់ពីលទ្ធភាពបញ្ចេញកម្លាំងខ្លួនឯងបានប្រកាសណាស់រឹតតែត្រូវមានចិត្តលាយប្រកួតគ្នាដោយយុត្តិធម៌មិនថានៅក្នុងចំណោមពួកលោកចុងក្រោយណាឈ្នះទេក៏ខ្ញុំនឹងអរគុណយ៉ាងខ្លាំងដែរលោកម្ចាស់និយាយត្រូវណាខ្ញុំបានសានជាផឹកមុនជាការគោរពចុះមនុស្សម្នាក់នេះឈ្មោះថាឈូសានជាគឺជាកូនប្រុសរបស់លោកអបរាជូការប្រឡងមន្ត្រីនៅឆ្នាំនោះគឺលេខ1ខ្ញុំចាំបាននៅប្រតិបត្តិនៅរាជធានីធ្លាប់ជួបបណ្ដានរុនខោមលបងសានមើលទៅក៏ភាសាល្អនេះគឺជារបស់បងហើយហេតុអីក៏លោកនិយាយបែបនេះអញ្ចឹងពួកយើងអាចមកដល់ជ្រោះជានវ័យជាមួយគ្នាគឺសុទ្ធតែជាអ្នកឈ្នះហើយមនុស្សម្នាក់នេះឈ្មោះថាស៊ីជើងមុខកូនប្រុសរបស់លោកម្ចាស់ស៊ីចិញ្ចឹមជាមន្ត្រីលេខ2នៅឆ្នាំនេះ
មើលទៅនៅប្រតិ4នៅរាជធានីនេះមិនមែនល្បីតែឈ្មោះនោះទេអេលោកអាចកំចេះទៅហៅឋានៈប្រុសទាំង4បានទេខ្ញុំលើហើយមិនស្រួលខ្លួនទេ មិនមែនទេស្ដាប់ទៅដូចជាស្រួលខ្លួនខ្លាំងណាស់ អ្នកឈ្នះអ្នកចាញ់ស្អីទៅអ្នកដែលអាចតំណឹងនាងចេញឈៀវទៅផ្ទះបានទៅជាស្ដេច មកដល់នេះគឺកាយសាហាវ មនុស្សម្នាក់នេះឈ្មោះថាកៅតាឈឹងគឺជាកូនប្រុសរបស់លោកម្ចាស់ការឈីគូមន្ត្រីផ្នែកក្បាច់គុណនៅឆ្នាំនោះ គឺអញ្ចឹងសោះ ប្រកាសណាស់នេះមិនមែនជាពិធីឬក៏ភាសាដ៏ធម្មតានោះទេ មានន័យថាម៉េច នេះគឺជារឿងនៅក្នុងឆាកមន្ត្រីហើយ ហើយយ៉ាងជីងជាវរៀបចំរួចហើយនៅ រងចាំនៅខាងក្រៅហើយ ល្អអ្នកទាំងអស់គ្នាចៅស្រីខ្ញុំមិនពូកែទេចេះផ្នែកតន្ត្រីខ្លាំងតិចទៀតនឹងលេងមួយបទជូនអ្នកទាំងអស់គ្នាដើម្បីបំបត្តិនូវភាពនឿយហត់ ឆាប់មកទៅគេមកហើយនោះគេមកហើយ ទេវតាចុះមក ប៉ាត់ជាស្អាតដល់ហើយសូមគោរពលោកម្ចាស់សូមគោរពលោកម្ចាស់សូមគោរពលោកម្ចាស់ អ្នកប្រុសគេដូចជាសម្លឹងអ្នកប្រុសរហូត អត់ទេ ឯកូនខ្លាលោកថាជីងឆាម្នាក់នេះអាចនឹករលឹកដល់លោកមិនភ្លេចដែរទេ អ្នកកុំនិយាយច្រើនពេក អញ្ចឹងបាញ់ជានឹករលឹកមិនភ្លេចមកខ្ញុំជាមនុស្សប្រុសម្នាក់ក៏អាចចង់តែដឹងគេចង់មកធ្វើជាកាជះដែរ វ៉ាន់ឈិញហេតុអីបានជានាងនិយាយបែបនេះទៅវិញណា ខ្ញុំនិយាយពាក្យប៉ិនមិនត្រូវទេ អត់ទេនិយាយត្រូវណាស់និយាយត្រូវណាស់ត្រូវ អស់ចាបាត់ភ្លេងនេះមានតែនៅលើមេឃទេលើលោកនេះគ្មានអ្វីប្រៀបបានទេអ្នកនាងទូពិតជាធ្វើឲ្យគេភ្ញាក់ផ្អើលមែន ខ្ញុំបានលើថានៅនាងទូពូកែគឺគំនូយំមកហើយថ្ងៃនេះបានជួបពិតជាដូចជាគេល្បីមែននេះពិតជាសំណាងរបស់ខ្ញុំមែនខ្ញុំកៅតាឈឹងខ្ញុំនិយាយពីផ្អែមល្ហែមមិនចេញនោះទេនៅនាងទូស្រាមកពេលនេះខ្ញុំជូននាង ជីងចៅ3អ្នកនេះគឺជាបេក្ខជនចុងក្រោយនៅក្នុងពិធីជ្រើសរើសស្វាមីម្នាក់នេះគឺជាអ្នកប្រុសឈូម្នាក់នោះគឺជាអ្នកប្រុសស៊ីជីហើយម្នាក់នេះគឺជាអ្នកប្រុសតៅតាឈិនសូមអ្នកទាំងអស់គ្នាស្គាល់គ្នាហើយទៅ ទូជីងឆាសូមគោរពអ្នកប្រុសនិយាយពាក្យសរសើរខ្ញុំមិនហ៊ានទទួលទេ ឈឹងនាងនាំអ្នកនាងទៅបន្ទប់សម្រាប់ទៅ ចាលោកម្ចាស់ លោកម្ចាស់ចាំងសុនយន្តជីម្នាក់នេះគឺមិនទាន់មកដល់ទៀតទេណាស់ហើយចុះមានគេឬក៏អត់ដូចតែគ្នាទេហើយយ៉ាណាឯងប្រាប់អ្នកទាំងអស់គ្នាអំពីការរៀបចំប្រមាណថ្ងៃបន្តិចទៅ ល្អពិធីរើសស្វាមីលើកនេះចែកជា3លើកទី1គឺជីសេះបាញ់ព្រួញទី2ស្វែងរករបស់ទី3ទុកឲ្យកូនស្រីខ្ញុំជាអ្នកដេញដោលដោយផ្ទាល់មិនដឹងថាមេប្រយុទ្ធទាំងអស់គ្នាមានយោបល់អ្វីដែរទេ មានក្បាច់គុណមានអក្សរសាស្ត្រមានភាពក្លាហានពិតជាវិធីល្អពិតមែន
លបងហើយយ៉ាងសំជាលបងដល់ល្បីឈ្មោះពិតមែន អេខុសហើយនេះសិតជាកំណត់របស់លោកម្ចាស់ថៃហ្វូខ្ញុំគ្រាន់តែប្រកាសតាមគាត់តែប៉ុណ្ណោះទេ លោកគ្រូឆ្លៀសវៃលោកគ្រូឆ្លៀសវៃ អ្នកប្រុសទាំងអស់តើមានយោបល់អ្វីដែរទេ ទុកឲ្យអ្នកប្រុសជាអ្នករៀបចំចុះ មានយោបល់ក៏គ្មានន័យអ្វីដែរ លបងចេញមុខហេតុអីក៏និយាយបែបនេះ ក្នុងចិត្តរបស់លោកដឹងច្បាស់ណាស់មានអ្នកខ្លះតាមពិតគ្មានសិនអង្គុយនៅកន្លែងនេះនោះទេ ល្អថ្ងៃនេះនៅចំពោះមុខលោកម្ចាស់ទាំងអស់គ្នាពួកយើងនិយាយឲ្យច្បាស់លាស់ទៅកុំនិយាយដូចជាអាកំបាំងអី ពួកលោកនិយាយស្អីហ្នឹងមិនក៏ខ្ញុំស្ដាប់មិនយល់សោះអញ្ចឹងណែអ្នកប្រសិមានការអ្វីអាចនិយាយតាមត្រង់បានតើលោកមានយោបល់អ្វីចំពោះសំណួរខ្ញុំអាចពិភាក្សាជាមួយលោកម្ចាស់ទាំងអស់គ្នាម្ដងទៀតបាទលោកម្ចាស់ទាំងអស់គ្នាខ្ញុំបាទគឺមិនប្រកាន់ផឹកស្រាទេសូមត្រឡប់ទៅសម្រាប់សិនហើយយប់នេះពលិព្រះច័ន្ទគឺល្អខ្លាំងណាស់ជូនពរអ្នកទាំងអស់គ្នាមានសុបិនល្អចុះលោកម្ចាស់ស៊ីកូនប្រុសរបស់លោកពិតជាមនុស្សចិត្តក្តៅក្រហាយមែន រឿងក្មេងៗពួកមនុស្សចាស់យើងកុំសួរច្រើនអី អញ្ជើញមក ជើញ អ្នកប្រុសទាំង4ក៏នៅរីធានី បើបែបនេះទៅហើយគឺយប់នេះបញ្ចប់ត្រឹមនេះចុះទាំងអស់គ្នាទៅបន្ទប់សម្រាប់ចុះថ្ងៃស្អែកពេលព្រឹកចាប់ផ្ដើមការប្រកួតនៅទីលានសេះភ្នំខាងក្រោយ ខ្លួនឯង បងស្រី លោកហាក់ខ្ញុំថាចិញ្ឆែតទេហាក់ខ្ញុំបងស្រីបញ្ជាក់ថាខ្ញុំចាស់ហើយ មិននឹងអាចទេបងស្រីស្រស់ស្អាតតាំងពីកំណើតមិននឹងអាចចាស់បានទេខ្ញុំហៅបងស្រីព្រោះថានឹកងារកាន់នោះខ្ញុំគ្រប់បង យប់យ៉ាងនេះហើយមិនក៏មិនតាន់ដេកទៀត ខ្លាញ់បងហៅខ្ញុំមកមែនទេ ខ្ញុំហ៎ បទភ្លេងដែលបងស្រីលេងនៅក្នុងពិធីជប់លៀងនោះពីដើមឡើយគឺប្រើតែខ្សែពិន3ខ្សែតែប៉ុណ្ណោះអើខ្ញុំព្យាយាមជួបនៅពេលជា3 អ្នកសង្កេតវ័យក្មេងពិតជាមិនមែនល្បីតែឈ្មោះមែន បងស្រីហៅខ្ញុំមកតែមានកាយដែរទេ តាមពិតគ្មានរឿងអីសំខាន់ទេគ្រាន់តែខំជួបគ្នាច្រើនឆ្នាំហើយចង់និយាយលេងជាមួយលោកតែប៉ុណ្ណោះ ជួយផងដាក់មកប្រើជួយផងអើយជួយផងលបងជើងមុខអើយជួយផងមិនក៏មានពូច្រើនដែរជួយខ្ញុំផងយកក្បាច់មកមិនបានទេបែបនេះនឹងធ្វើឲ្យពួកខឹងចំខាន់ទេអញ្ចឹងគឺតែមិនទេអើយជួយខ្ញុំផង និយាយទៅនេះយិតបាន ខ្ញុំណែអាលោក ជួយខ្ញុំផងកុំចាក់ខ្ញុំអីឆាប់ជួយខ្ញុំផងជួយខ្ញុំផង ឲ្យភ្លាមមក មិនទេគាត់ខ្លាំង តែយ៉ាផង គាត់ខ្លាំង តែយ៉ាមិនមិនក៏មានពូច្រើនមក ត្រូវហើយអ្មេក៏ទៅជាអញ្ចឹងតែជួយកំចាត់ផងទៅ ជួយខ្ញុំផង បងស្រីបានជិះគាត់ខ្លាំងមានរឿងអីដែរទេ ជួយខ្ញុំផង ណែប្រយ័ត្នផង អត់ជិះសំសួរថាក្នុងសំណាក់មានស្រែសំហួងអី ស្រែសំហួងហ៎មានខ្ញុំទៅយក ឆាប់ឡើងទៅទីនេះនៅទីនេះទៀតយឺតយ៉ាវខ្លាំងណាស់ដល់ពេលចេញទៅយកក្បាច់បងបាយយូធ្វើអញ្ចឹងទៅក៏រួចរាល់អស់ហើយ អានឈឹងប្រយ័ត្នផង ប្រយ័ត្នផង ណែតាឆឹងឯងយកមិនទៅហើយនឹង មិនអីទេពុកតែប៉ុណ្ណោះអាចធ្វើអ្វីខ្ញុំបានទេ ចា មិនក៏មានពួកខ្មោចចាស់យ៉ាងនេះអញ្ចឹង ណែលោកម្ចាស់ជាងតើមើលរឿងអីកើតឡើងទៅលោកឆាំនិយាយទៅបើលោកមិននិយាយមិនណែ លោកម្ចាស់កៅកុំខឹងអីគួរតែព្យាបាលរបួសឲ្យអ្នកប្រុសកៅសិនទៅ តែប្រទីប្រយ៉ាងស្រំក្រៃមានពូ មកហើយ ចាំឡើងយកស្រាមក
បានឈិញបានឈិញបានឈិញចេញសិនទៅមកឆាប់បានទៅមកគប់ចូលទៅ នៅមិនអីទេ មិនអីទេមិនអីទេ ទូបង្គំទីជឿសុនសូមថ្វាយបង្គំព្រះអង្គអេលោកម្ចាស់ទីនៅហត់ហើយឆាប់ក្រោកឡើងមកអរព្រះគុណព្រះអង្គហើយទូបង្គំចូលរាជវាំងភ្លាមតើមានការអ្វីទៅមនុស្សម្នាក់នោះប្រហែលជានៅរស់នៅឡើយទេមនុស្សម្នាក់ណាទៅមិនអាចទេដឹងនៅពេលដែលមានភាពចលាចលគេដូចជាស្លាប់បាត់ទៅហើយពេលនោះរឿងទាំងអស់នេះក៏ខ្លាចទៅជាអកមាំងដែលមិនទាន់បកស្រាយបានហើយរឿងមួយនេះក្រៅពីយើងហើយនៅអ្នកសិស្សរបស់យើងហើយគឺមានតែលោកទេដែលដឹងលោកម្ចាស់ទីកុំសបផ្សាយអសោះអរព្រះគុណព្រះអង្គទូបង្គំជួលហើយបើអញ្ចឹងព្រះអង្គយើងសង្ស័យថាមានមន្ត្រីសំខាន់នៅក្នុងរាជការខົບខិតជាមួយនឹងគេការសែនព្រេននៅលើភ្នំថៃសាងបរាជ័យគឺបណ្ដាលមកពីការខົບខិតនៅក្នុងខាងក្រៅតែគួរស្ដាយរឿងតានេះសុទ្ធតែជាការស្មានរបស់យើងហើយនេះហើយយើងមកជាលោកសើបពីរឿងនេះដល់សម្ងាត់បើមានតម្រុយឬក៏មានដំណឹងអ្វីនោះមិនចាំបាច់ផ្ញើលិខិតមកនោះទេទូបង្គំប្រកាសជាមិនធ្វើឲ្យព្រះអង្គអស់សង្ឃឹមនោះទេ但不知陛下打算如何处置此人ទោះជាយ៉ាងណាខ្ញុំមិនចង់ឲ្យបងប្អូនកាត់សម្រាប់គ្នានោះទេហេតុនេះយើងចង់លុបបំបាត់រឿងទាំងអស់នេះនៅមុនពេលដែលវាកើតឡើងឲ្យបានព្រះអង្គមានចិត្តករុណាស្រឡាញ់បងប្អូនទូបង្គំយល់ហើយទូបង្គំយល់ហើយ គ្មានពឹកពោះក៏គ្មានអាការៈចំណាយផ្សេងទៀតដែរគ្រាន់តែខាត់ឈាមនិងរំរបួសគឺបានហើយ ចង្រៃយោកាលតែចឹងខ្ញុំនេះបានជាត្រូវរបួសព្រោះតែពោះតូចមួយក្បាលអាយយ លោកម្ចាស់ខ្ញុំមានចម្ងល់មួយក្នុងភូមិឋានមួយយ៉ាងតើមានមនុស្សចិញ្ចឹមពោះដែរទេ ជំរាបអ្នកប្រុសទីក្នុងភូមិឋានគ្មានអ្នកណាចិញ្ចឹមពស់ទេគ្រាន់តែរាល់ឆ្នាំនៅក្នុងពេលនេះក្នុងភូមិឋានពស់ព្រៃបង្ហាញខ្លួនច្រើនណាស់ប្រហែលជាពស់នៅជ្រោះយិនវួយហេតុនេះខ្ញុំឲ្យអ្នកបម្រើរៀបចំស្រាទុកជារៀងរាល់ឆ្នាំការពារទុកជាមុន ខ្ញុំគិតថាពួកនេះមិនវាចូលក្នុងបន្ទប់ដែលខ្លួនឯងនោះទេ ហូងអ៊ីឯងប្រទះឃើញអ្វីមែនទេ ពស់នេះមិនមែនជាពស់ព្រៃទេវាជាពស់ខ្លួនខ្មៅជាប្រភេទពស់នៅក្នុងផ្ទះនៅក្នុងស្រុកកំណាតខ្ញុំក៏ធ្លាប់ឆាប់កណ្ដុរនៅក្នុងផ្ទះមានស្ថានភាពធម្មតាគ្មានជាតិពឹសទេ នៃរបស់ឯងគឺថាមានមនុស្សមានចេតនាយកពស់ទុកក្នុងបន្ទប់របស់អ្នកប្រុសស៊ី លោកម្នាក់នេះគឺស្គាល់ពឹសពស់ច្បាស់ណាស់ប្រហែលជាមានបទពិសោធន៍ជាចំពោះ គឺនរណាយកពស់ខ្មៅទាំងនេះដាក់ចូលទៅក្នុងបន្ទប់ទៅលោកម្ចាស់ជាខ្ញុំមានពាក្យមួយមិនដឹងថាគួរនិយាយឬក៏អត់ទេអ្នកប្រុសវាងនិយាយមកចុះគេឯងគឺសុទ្ធតែដឹងថាពិធីជ្រើសរើសស្វាមីលើកនេះមានអត្ថន័យមិនធម្មតានោះទេមនុស្សម្នាក់នៅឆាងអានដើមគ្នាមកអ្នកប្រុសទាំង3មានសំណាងមកដល់ជ្រោះជាវួយនេះតែចំណែកអ្នកផ្សេងទៀតសុទ្ធតែត្រូវគេបដិសេធទាំងអស់មានន័យថាម៉េចខ្ញុំកំពុងតែគិតថាគឺមនុស្សដែលបរាជ័យទាំងនោះមានចេតនាមកដល់ជ្រោះនេះអុកឡុកតាមមិនដែរទេនេះខ្ញុំគិតថាមិនប្រកបទេអ្នកប្រុសស៊ីតាមមានយោបល់អ្វីដែរទេមិនក៏ខ្ញុំយល់ថាមនុស្សដែលបង្ករឿងនេះគឺនៅក្នុងចំណោមពួកយើងអញ្ចឹងវាភ្លើងឆេះហើយលោកម្ចាស់ពីបងហើយមានភ្លើងឆេះហើយភ្លើងឆេះនៅកន្លែងណាទៅបន្ទប់ខាងជើងថាមើលក្រែនោះគឺជាបន្ទប់របស់ជួសានជឿនសាជឿនណែតោះទៅមើលទៅ ដល់ពេលឆាត់ធ្វើទៅ ល្បែងចាប់ផ្ដើមហើយ បាយឡើងឆាត់លុតខ្ញុំមកឆាត់ជួយលុបលើទម្លាយទ្វារចូលទៅអើយសាជឿននេះសាជឿនជឿនគេដាក់ទៅនៅក្នុងបន្ទប់ដលាយទេទៅជួយទៅ ជាចេញ កូនខ្លាំងយ៉ាងណានេះ ចាប់មកទ្វារ
អ្នកនាងនេះជួយខាងខ្ញុំទៅដែរចូលធ្វើស្អីទៅឆាប់ជួយគ្នាទៅសាជានយ៉ាងមិនហើយសាជានវិនឈិញឆាំមកមើលទៅមិនអីទេ ដង្ហើមរបស់គេស្មើគ្នាជីបចោលក៏ប្រកដីដែរលើខ្លួនគ្មានរបួសអីទេ សាជានទុកចិត្តចុះគេគ្រាន់តែស្លប់តាមទី ចាស់ទៅ សាជាន ចាំមិនហើយនឹងសានយាន ហេគេដឹងខ្លួនហើយខ្ញុំមិនបានយល់សពទេ លោកវាត្រូវភ្លើងឆេះស្លាប់ទៅហើយនៅមិនដឹងទៀតទេសាជានឲ្យមិនអីទេ ពុកខ្ញុំមិនអីទេយ៉ាងមិនហើយ មកយឺតតែខ្ញុំយ៉ាងមិនចេះនេះគឺជាការពិតណាហេតុអីក៏ឆេះដល់ថ្នាក់នេះខ្ញុំអាចจะគ្មានអារម្មណ៍ដឹងអីតិចសោះ ឬមួយក៏ត្រូវគេដាក់ថ្នាំពើវិញនោះ អំពើពុកគឺថានៅក្នុងជ្រក់មួយជាតិនេះគឺមានខ្មោចព្រាយបិសាចតាមមែនទេតែខ្ញុំយ៉ាងម៉េចហ្នឹង មិនធ្វើរយខ្លួនមិនខ្លាចខ្មោចគួរទ្វារនោះទេ ខ្ញុំយល់សពទេពេលលោកនិយាយបានន័យថាម៉េច មានន័យអ្វីនោះទេលោកកំសារភាពដល់ខ្លួនឯង លោកកុំធ្វើពុតអីខ្ញុំមិនទៅថាមិនទៀងភ្លើងនេះលោកជាអ្នកធ្វើ បើជាចោលស្រ័យចាប់ចោលមែនបើខ្ញុំមានពេលមកដុតភ្លើងនៅកន្លែងនេះនោះគឺមិនអាចត្រូវពួកខ្មោចទាំងនោះវាយប្រហារខ្ញុំនោះទេ ពួកខ្មៅ យ៉ាងម៉េចភ្លើងធំមួយក៏អាចធ្វើឲ្យលោកបាត់បង់ការចងចាំហើយ តែខ្ញុំយ៉ាងម៉េចចេះ នៅក្នុងបន្ទប់របស់ស៊ីជើងមុខពួកយើងប្រទះឃើញពួកខ្មៅមួយបង អញ្ចឹងមានអីតែទៅជាមួយខ្ញុំទៅពួកដង្កូវកដុំនៅក្នុងជ្រក់គឺមានច្រើនណាស់សុទ្ធតែទម្លាក់មកលើខ្ញុំហ៎ គួរឲ្យស្ដាយណាស់ទាំងនោះមិនមែនជាពួកព្រៃអ្វីនោះទេតែជាពួកនៅក្នុងផ្ទះ ពួកក្នុងផ្ទះតែយ៉ាងម៉េចពួកក្នុងផ្ទះមានអីតែទៅជាមួយខ្ញុំ មនុស្សនៅក្នុងលោកសុទ្ធតែដឹងថាឪពុកលោកចូលចិត្តហូបសាច់ពស់ក្នុងផ្ទះរបស់លោកមានស្រាប់ពស់គឺបើជាចំពោះនៅក្នុងផ្ទះច្រើនណាលោកម្ចាស់ស៊ីគ្រប់គ្រងកូនប្រុសរបស់លោកទៅបើមកគ្មានកម្រិតទៀតនោះកុំបន្ទោសថាខ្ញុំមិនគួរសមអសោះ បានហើយលោកម្ចាស់ឈូរឿងរបស់ក្មេងៗពួកយើងកំលុកដៃល្អជាងគួរតែទុកឲ្យពួកគេវិនិច្ឆ័យដល់ខ្លួនឯងទៅពួកខ្ញុំចូលចិត្តហូបសាច់ពស់មែនតែមិនអាចបញ្ជាក់ថាពស់នោះគឺខ្ញុំជាអ្នកលេងទេ ជួយសានជិនរឿងនេះគឺលោកធ្វើតាមមិនដែរទេ លោកបងតាឆឹងតែលោកបងយ៉ាងម៉េចនឹង ដោយសារតែលោកព្រោះតែជុំនឹងសិស្សជុំមុខត្រូវពួកខ្មៅមួយក្បាលគឺចឹកត្រូវខ្ញុំតាមម្ដងទៅ របួសធ្ងន់ដែរទេ មិនអីទេពួកខ្មៅមួយក្បាលអាចធ្វើអ្វីខ្ញុំបានទេ អញ្ចឹងគេល្អហើយ យ៉ាងម៉េចផែនការរបស់លោកបរាជ័យហើយតើមែនទេ សៀវជាមុខថាពេលលោកបានន័យថាម៉េច គឺថ្នាំសណ្ដំ ថ្នាំសណ្ដំមិនខុសទេនៅលើខ្លួនរបស់លោកគ្មានរបួសអីទេបើចង់ធ្វើឲ្យលោកមើលទៅដូចជាដេកលក់នោះមានតែវិធីមួយទេនោះគឺដាក់ថ្នាំសណ្ដំ មិនក៏បែបនេះអញ្ចឹងឬមួយក៏មានមនុស្សចង់យកជីវិតខ្ញុំអ្នកប្រឈូកំខឹងអីយប់នេះកើតមានរឿងចម្លែកយ៉ាងនេះមកពីខ្ញុំធ្វើការមិនបានល្អតែសំលោកទុកចិត្តចុះខ្ញុំប្រកាសជាចាត់មនុស្សតែស៊ើបតទៅទៀតរកឃាតករពីក្រៅក្នុងឲ្យឃើញផ្ដាល់ចម្លើយដល់ពេញចិត្តមួយដល់អ្នកទាំងអស់គ្នា ត្រូវហើយទាំងអស់គ្នារឿងនេះមិនទាក់ទងនឹងលោកម្ចាស់ថៃហ្វូទេសិតតែជាភារកិច្ចរបស់ខ្ញុំបានតែប្រុសទាំងអស់គ្នាមានអ្វីមិនពេញចិត្តនោះគឺបញ្ចេញមកលើខ្ញុំចុះ ណែលបងហៅយ៉ាងមិនចាំបាច់បន្ទោសខ្លួនឯងទេរឿងស៊ើបនេះប្រគល់ឲ្យយានហ្វាកហើយនឹងហ៊ុនអ៊ីនជីអ្នកទទួលចុះ ខ្ញុំប្រកាសជាខំប្រឹងប្រែង កូនខ្លាលោកកំពុងមើលអីកាត់អីហ្នឹង ខ្ញុំចង់ដឹងរឿងមួយនេះបានច្បាស់លាស់ ខ្ញុំគិតថារឿងដែលលោកគិតនោះដូចជាខ្ញុំគិតយ៉ាងអញ្ចឹង រឿងអីទេ គឺមិនដឹងពីបំណងរបស់ឃាតករពីក្រៅខ្នង ចាំមិនកើតទៀតដែរប្រកាសជាចង់យកជីវិតពួកយើងហើយ ថាមិនទៀងគ្រាន់តែចង់យកជីវិតរបស់ខ្ញុំហិនតាឆឹងតែប៉ុណ្ណោះ ពេលលោកនិយាយនេះមានន័យថាម៉េច ជើងរបស់តាឆឹងគឺត្រូវរបួសហើយខ្ញុំវាតែស្លាប់នៅក្នុងព្រោះភ្លើងពេលនេះគឺមានតែលោកទេដែលមិនអីការពិតជាអ្វីទៅខ្ញុំគិតថាទាំងអស់នេះគឺគួរតែដឹងច្បាស់ ជួយសានជិនលោកកុំបៀមឈាមព្រោះដាក់គេអសោះតែឆឹងត្រូវរបួសជាអបតហេតុបើកុំតែព្រោះគេជួយខ្ញុំប្រហែលជាមិនត្រូវពួកចឹកនោះទេហើយអ្នកដែលសិនជាគេនោះគឺខ្ញុំនេះហើយអ្នកតែបីឈប់ឆ្លោះគ្នាទៀតទៅខ្ញុំគិតថាគេមិនមែនចង់បានជីវិតពួកលោកនោះទេ ថាម៉េច គ្រាន់តែចង់បំភ័យពួកលោកបន្តិចតែប៉ុណ្ណោះទេ បំភ័យ រឿងមួយនេះគឺជាការពិត
គ្មានអីទេខ្ញុំគិតថារឿងនៅថ្ងៃនេះគួរតែជាឧបទ្ទហេតុទេ ត្រូវហើយធម្មទានគឺជាចោរព្រៃថ្ងៃនោះហើយខ្ញុំគួរតែទៅបន្ទប់សម្រាប់វិញហើយធម្មទានថ្ងៃស្អែកនរណាក៏មិនអាចឡើងសេះប្រកួតដោយប្រកបដែរលាហើយ លោកម្ចាស់ជាង ឈីនាងរៀបចំបន្ទប់បញ្ជូរទៀតឲ្យអ្នកប្រុសទាំងអស់គ្នាទៅ ចាលោកម្ចាស់ អ្នកប្រុសទាំងអស់គ្នាសូមអញ្ជើញ ពិតជាសុយមែន សម្រាប់ការជំរាបលោកម្ចាស់ចាងសុនគឺមកដល់ហើយ ថាម៉េចគេមកដល់ហើយលោកម្ចាស់ចាំងសុនមកចំពេលល្អណាស់អ្នកទាំងអស់គ្នាសូមតាមខ្ញុំទៅជួបលោកម្ចាស់ចាំងសុនជាមួយគ្នាទៅដោយសារតែយប់នេះមានរឿងកាត់ឡើងច្រើនយ៉ាងនេះការប្រកួតនៅថ្ងៃស្អែកបញ្ជាពេលមួយជាមទៅចុះអត់អីទេល្អណាស់មិនអីទេយានហ្វាងហ៊ុនអ៊ីងទៅជួបលោកម្ចាស់ចាំងសុនជាមួយនឹងយើងទៅ បាន មក ខ្ញុំមានប្រធ្នមមិនល្អម្យ៉ាង ពេលនេះលបែងទើបតែចាប់ផ្ដើមនោះទេបានឈិញពួកនេះនាំគ្នាទៅសម្រាប់ទេ បាទតែ លោកម្ចាស់ចាងសុន រំខានលោកម្ចាស់ទាំងអស់គ្នាមកទទួលទាំងយប់ខ្ញុំពិតជារីករាយខ្លួនណាស់នេះតើណាគីអូតាមពិតគឺលោកម្ចាស់ចាំងសុនសោះខ្ញុំស្មានថាលោកមិនមកទៀតផងមិនហ៊ានទេអាចបញ្ចេញកម្លាំងបន្តិចបន្តួចជូនលោកម្ចាស់ថៃវូពិតជាកិត្តិយសរបស់ខ្ញុំលោកម្ចាស់ចាំងសុនសុខសប្បាយទេមិនអីទេ ខ្ញុំសូមគោរពលោកម្ចាស់ចាងសុន អ្នកប្រវាំងមានរូបរាងសង្ហាមុខមាត់ស្អាតបាទថ្ងៃក្រោយច្បាស់ជាអនាគតវែងឆ្ងាយហើយ គេយិនជាសូមគ្រប់លោកម្ចាស់ចាំងសុន អូតាមពិតគឺអ្នកប្រុសទីដែលប្រកែកឈ្នះសពមុខមន្ត្រីនោះមើលទៅលើកនេះជ្រួយានវួយគឺពិតជាវងផ្កាយលើព្រះច័ន្ទហើយ លបងចាងសុនហើយនេះក៏បងមកចំពេលនេះអញ្ចឹងត្រូវដឹងថាជ្រុះយានវួយនេះពេលយប់តែងតែមានសត្វចម្លែកចេញចូលហើយភូមិសាស្ត្រគឺគ្រោះថ្នាក់ខ្លាំងណាស់បើបងមានអ្វីថ្លាទ្រយនោះខ្ញុំគឺមិនអាចទទួលខុសត្រូវបាននោះទេ អរគុណលោកម្ចាស់ជាងមើលថែស្រោតមកទាំងយប់គឺពិតជាទាល់តម្រេះដើមឡើយគឺមុនពេលដែលប្រលប់គឺអាចមកដល់តែនរណាដឹងថាកងរទេះសេះរបស់ខ្ញុំនោះខូចតាមផ្លូវហើយនេះខ្ញុំក៏ជិះសេះមកតែម្នាក់ឯងទៅតែខ្ញុំវាងផ្លូវនៅក្នុងព្រៃអស់កន្លះថ្ងៃមកយឺតយ៉ាវសូមអ្នកទាំងអស់គ្នាអធិស្ឋានផងទៅ មិនអីទេ ចម្លែកមែនពាក់កណ្ដាលអាត្រិតភូមិគ្រឹះមុខយ៉ាងនេះហេតុអីក៏នឹងមានពលឺភ្លើងទៀនមានមនុស្សនៅច្រើនទៀតផងឬមួយក៏ថ្ងៃនេះអញ្ជើញល្ខោនមកសម្ដែងនៅក្រុមល្ខោនអីវីតាមីនមនុស្សស្លាប់ផងមនុស្សស្លាប់ហេតុអីទៅពេលយប់មានឃាតករម្នាក់ចូលក្នុងភូមិឋានវិតែយកជីវិតរបស់បេក្ខជនប្រមាណអ្នកទៅហើយមានរឿងបែបនេះផង ខ្ញុំបានចាំមនុស្សទៅស៊ើបហើយអ្នកប្រុសវាងនិងអ្នកប្រុសទីក៏កំពុងតែស៊ើបពីរឿងនេះដែរ នេះក៏ពិបាកបន្ទោសដែរក្រុងឆាងអានដតធំមួយនេះចុងក្រោយគឺមានតែមនុស្ស3នាក់ដែលអាចមកដល់ជ្រួជាតិមួយនេះជាមិនផុតថាត្រូវគេនិយាយទេខ្ញុំគិតថា8ភាគគឺមនុស្សដែលធ្លាក់ទាំងអស់នោះជួលឃាតករមកបំភ័យហើយ លោកម្ចាស់ចាំងសុនក៏យល់បាននេះដែរមែនទេ មែនហើយនេះគ្រាន់តែខ្ញុំស្មានមកពេលតែប៉ុណ្ណោះខ្ញុំទើបតែមកដល់ទីនេះមិនទាន់ដឹងច្បាស់ពីរឿងដែលកើតឡើងទេការស៊ើបលម្អិតគឺត្រូវពឹងទៅលើព្រះពេទ្យតុលាជាតិហើយនឹងអ្នកប្រុសទីហើយបានហើយជុំនិយាយទៅហើយចាងចាក់អ្នកបម្រើជូនលោកម្ចាស់ចាំងសុនទៅបន្ទប់សម្រាប់ទៅលោកម្ចាស់ទាំងអស់គ្នាទៅបន្ទប់សម្រាប់ដែរទៅសង្ឃឹមថារឿងក្នុងថ្ងៃនេះកុំឲ្យប៉ះពាល់ដល់អារម្មណ៍របស់អ្នកទាំងអស់គ្នាអីថ្ងៃស្អែកជួបគ្នានៅទីលានសេះ ល្អលាហើយលោកម្ចាស់ទាំងអស់គ្នាអញ្ជើញចុះ បាយហូ ជួយយី កៅឈិន សៀនអូសូមគោរពលោកបេសកជនខាងឆ្វេ មេ ង ប៉ាទាំងអស់គ្នានឿយហត់ហើយ ពួកយើងបានបំបាយខ្លួនលះខ្លួននៅជ្រោះនេះហើយរងចាំបញ្ជាពីលោកក្រពេ ជ្រួយានវួយនេះគឺជាកន្លែងដែលពោពេញទៅដោយកលឹះជននិងអាចកំបាំងមនុស្សគ្រប់ផ្លូវទើបតែមកដល់ក៏កើតមានរឿងទៅហើយសត្វពស់និងដុតភ្លើងថ្ងៃក្រោយមិនដឹងថាអាចមានរឿងអ្វីកើតឡើងនោះទេអ្នកទាំងអស់គ្នាត្រូវចាំទុកកុំធ្វើផ្ដេសផ្ដាស់ឲ្យសោះជាវៀងខូចការធំរបស់លោកម្ចាស់ចាំហើយសៀនូភារកិច្ចមួយនេះប្រគល់ឲ្យឯងហើយ បាទ
ទៅវិញទៅ បាទ សូមអញ្ជើញបេក្ខជនចូលមក ចូលមកហើយនោះសូមគោរពលោកម្ចាស់ទាំងអស់គ្នា កំគួរសំអីយុវជនស្រស់សង្ហា3នាក់រកពីអង្គអាចមកដល់ជ្រួយយានវួយចូលរួមកម្មវិធីជ្រើសរើសប្រពន្ធនេះគឺវាស័ក្តិសមណាស់ទៅហើយសូមអរគុណខ្លាំងណាស់ការប្រកួតថ្ងៃនេះសង្ឃឹមថាពលលោកពឹងផ្អែកទៅលើគោលការណ៍ប្រកួតដោយយុត្តិធម៌បញ្ចេញគំនិតនិងកម្លាំងឲ្យអស់អរគុណលោកម្ចាស់សរសើរពួកយើងច្បាស់ជាខំប្រឹងប្រែង អ្នកប្រកាសរបួសជើងលោកតើយ៉ាងម៉េចទៅហើយសូមលោកម្ចាស់ទុកចិត្តចុះរបួសបន្តិចគឺមិនអីទេថ្ងៃនេះការតែជើងខ្ញុំទោះជាដាច់ជើងមកខាងក៏ខ្ញុំនេះត្រូវតែយកឈ្នះបានដែរ ពេលនេះគឺមកប្រកាសវិន័យប្រកួតដោយឈ្នះនៅក្នុងថងព្រួញរបស់ពលលោកម្នាក់គឺមានតែព្រួញ10ដើមពេលដែលប្រកួតគឺចាប់ផ្ដើមនៅក្នុងលំហអាកាសហើយនៅមានបាល់ពណ៌អ្វីដែលពលលោកត្រូវធ្វើគឺជាសេះទម្លាក់បាល់ពណ៌ទាំងអស់នោះចុងក្រោយនរណាបាញ់ច្រើនជាងគេគឺជាអ្នកឈ្នះនៅក្នុងការប្រកួតនេះហើយអ្នកប្រទាំង3មានចម្ងល់អ្វីដែរទេចុះបើពួកយើងបាញ់បាល់មួយក្នុងពេលតែមួយនោះតើជារបស់នរណាទៅអ្នកប្រកំរំស្ថានភាពនេះខ្ញុំបានពិចារណាបើមានមនុស្ស2នាក់3នាក់បាញ់ចំបាល់តែមួយនៅក្នុងពេលតែមួយនោះអញ្ចឹងនៅពេលដែលបាល់ពណ៌នេះធ្លាក់ដល់ដីអ្នកណាអាចដណ្ដើមបានមុននោះគឺគិតទៅលើអ្នកនោះហើយដឹងវិន័យមួយនេះហើយអ្នកទាំង3មានយោបល់អ្វីទៀតដែរទេតើបាននរណាទៅនៅខាងនោះ ឬមួយនេះគឺជា នេះគឺជាកំភ្លើងធំសៀនអូការប្រែប្រួលទ្វារសៀនអូនៅឆ្នាំនោះថៃចុងគេប្រើតែលើអាវុធមួយនេះចាត់ការសម្ដេចស៊ីលើសម្ដេចឈីជុំនីមួយកំភ្លើងធំសៀនអូនឹងបាញ់បាល់2ពេលដែលគ្រាប់ចេញទៅសរុបគឺ5បាល់10គ្រាប់នោះមានន័យថាជុំនីមួយគឺមានមនុស្សម្នាក់យកបាល់មិនបានហើយនេះអ្នកប្រុសទាំង3មិនអាចធ្វើប្រហែសបាននោះទេ បាទលោកម្ចាស់អ្នកនាងទូមកដល់ ខ្ញុំសូមគោរពលោកតា ជីងជាវម្នាក់នេះគឺជាលោកម្ចាស់ចាំងស៊ុនយិនជីង ខ្ញុំសូមគោរពលោកម្ចាស់ចាំងសុន អ្នកនាងទូសុខសប្បាយទេ លោកម្ចាស់ចាំងសុនគឺអញមកដល់ទីនេះខ្ញុំពិតជាអរគុណខ្លាំងណាស់ គួរសមពេកហើយអាចចូលរួមពិធីជ្រើសរើសស្វាមីលើកនេះគឺពិតជាកិត្តិយសខ្ញុំមែន អរគុណដែលលោកម្ចាស់ចាំងសុនពេញចិត្តខ្ញុំភ្ញាក់ផ្អើលខ្លាំងណាស់ ជីងជាវបន្តិចទៀតការប្រកួតបាញ់បាល់ទុកឯងជាអ្នកបញ្ជាទៅចុះ ចាលោកតា លោកប្រុសទាំង3សូមលេខសេះត្រៀមខ្លួនទៅជាវ ជុំទី1 ខ្ញុំជាអ្នកបានបាល់ក្រហមបាននេះខ្ញុំត្រូវតែយកឲ្យបានកាលតាឈិងពីគ្រាប់ល្អណាស់បាននេះតទៅទៀតបាល់10គ្រាប់នឹងខ្លាចតែជារបស់គេទាំងអស់ហើយ មិននឹងអាចទេខ្ញុំប្រាប់លោកចាស់អ្នកប្រឈូនឹងខំប្រាំងតាមឲ្យតាន់ប្រកាសជាយកឈ្នះមកវិញឲ្យបាន មិនអាចនោះទេសមត្ថភាពខុសគ្នាឆ្ងាយពេកហើយ អ្នកប្រឈូខំប្រាំងឡើងខ្ញុំកំពុងតែលើកទឹកចិត្តលោកណាខំប្រាំងឡើង អ្នកនាងអង្គុយ
អង្គុយចុះទៅគេមើលមកទៅ កូនចានេះប្រកាសមែនទេថានឹងអាចមានគ្រោះថ្នាក់ដល់ជីវិតនោះការប្រកួតជុំទី2ចាប់ផ្ដើមវ៉ាកាន់តែហោះកាន់តែឆ្ងាយកាន់តែហោះកាន់តែឆ្ងាយបាននេះជារបស់ខ្ញុំទេអ្នកប្រកាមួយគ្រាប់អ្នកប្រឈូមួយគ្រាប់ឡូណា លោកម្ចាស់កៅអ្នកប្រុសកៅទុកពួកគេជាស្វាលេងបៃហ៊ីហើយ លោកម្ចាស់ស៊ីទីលានប្រកួតដូចជាសមរភូមិអញ្ចឹងមិនអាចមានការយឺតយ៉ាវបាននោះទេមិនក៏បានអញ្ចឹង អត់ណាទាំងអស់គ្នាមើលចាស់អ្នកប្រឈូបានបន្ទូឲ្យខ្ញុំបាននិយាយឲ្យអ្នកប្រឈូប្រកាសជាឈ្នះ បើប្រជុំចុងក្រោយតែឈឹងបាញ់ចំមួយគ្រាប់ទៀតនោះខ្ញុំគិតថាការប្រកួតនេះអាចបញ្ចប់មុនពេលបានហើយ មិនក៏ខ្ញុំមិនមានលោកណាយ៉ាល្អបាត់មកក្អែករបស់លោកឲ្យចិត្តទេ បាទនេះស្រ័យហៅខ្ញុំថាមនកកនៅចំពោះមុខមនុស្សច្រើនយ៉ាងនេះទៀតប្រយ័ត្នខ្ញុំមិនគួរសន្តិភាពនេះ លោកណាមិនគួរសំចំពោះខ្ញុំទៀតលោកមិនគួរសំអីខ្ញុំហៅលោកថាមនកក នាងហៅខ្ញុំក៏មិនអីដែរនៅរបស់ខ្ញុំគឺថាកុំហៅខ្ញុំនៅចំពោះមុខពុកខ្ញុំ ល្អគ្មានបញ្ហាទេចាំមើលបន្តមកលោកធ្វើយ៉ាងម៉េចទៀតហ៎មើលតែការប្រកួតនេះក៏តែគ្មានកំណត់អាកំបាំងអ្វីទេមែនទេ ពេលនេះខ្ញុំក៏គ្មានដែរ តែខ្ញុំធ្លាប់ឃើញមនុស្សដែលប្រកែកជីសេះច្រើនណាស់តែដូចជាការតាឆឹងបែបនេះបាញ់ត្រង់នៅក្នុងការប្រកួតបែបនេះគឺជាលើកទី1អេហេតុអីតែទាំងអស់គ្នាថាតាកែឆឹងម្នាក់នោះហេតុអីក៏ប្រកែកយ៉ាងនេះ ឬមួយនាងមិនធ្លាប់លើពាក្យថាទម្លុះ100ជំហានទេ នោះមានអីអស្ចារ្យទេមនុស្សដែលចេះក្បាច់កុនតែបន្តិចហ្នឹងក៏ចេះដែរដូចតែគ្នាទេ ធំមកយ៉ាងអញ្ចឹងនាងហ៊ានភ្នាល់ជាមួយនឹងខ្ញុំដែរទេ មានអីមិនហ៊ានទេនិយាយទេភ្នាល់អី បើថ្ងៃនេះកើតតែឆឹងឈ្នះមួយវគ្គនោះទៀតពីថ្ងៃនេះទៅមិនឲ្យនាងហៅថាមនកកតទៅទៀតនោះទេតើល្អទេ ហើយអញ្ចឹងបើការប្រកួតដល់ថ្ងៃនេះមានអ្នកខ្លះឈ្នះតែគាត់យ៉ាងម៉េចទេយ៉ាងម៉េច ស្រេចតែនាងចុះ ល្អបើការប្រកួតនៅថ្ងៃនេះអ្នកផ្សេងឈ្នះនោះគេលោកត្រូវតែរត់នៅទីលានសែននេះមកចុងយ៉ាងម៉េចដែរលោកត្រូវតែរត់ជុំវិញទីលានសែននេះណាយ៉ាងម៉េចដែរ នេះទុកជាការភ្នាល់ស្អីទៅ យ៉ាងម៉េចលោកមិនហ៊ានទេភ្នាល់ដែរទេ ភ្នាល់ក៏ភ្នាល់នរណាខ្លាញ់នរណាទៅ ល្អមក ជុំទី4រីកចម្រើនរុងរឿង សូមជម្រាបលោកម្ចាស់អង្គរៈខាងឆ្វេងផ្ញើសារមក អ្នកប្រស៊ីពីរគ្រាប់ ល្អជឿមកឯងធ្វើបានល្អ តាឆឹងយ៉ាងម៉េចហ្នឹង មកចាំម្ចាស់ខ្ញុំបាននិយាយហើយការតាឆឹងម្នាក់នោះតែមិនរួចនោះទេមានអ្នកខ្លាំងត្រូវតែវាដូចជាអណ្ដាតអញ្ចឹងណា ចម្លែកមែនដល់ចង្វាក់ចំពេលដែលសំខាន់បែបនេះ គួរតែបញ្ហាសេះ បញ្ហាសេះ សេះរបស់គេដូចជាទទួលការផិតភ័យ មិនត្រឹមតែការទៅឆឹងនោះទេព្រៃរបស់សានយិននោះក៏សំប៉ែតដែរ ហ
រឿងមួយគឺមួយជុំចុងក្រោយលើនេះខ្ញុំមិនផ្ដល់ឱកាសឲ្យពួកលោកទៀតទេមិនអាចទេបាននេះជារបស់ខ្ញុំហើយមិននេះហើយប្រកបឯនេះស្លាប់ទៅប្រជុំសេះរបស់យើងអញ្ចឹងធ្វើឲ្យយើងនេះធ្លាប់ពីសេះខ្ញុំក៏មិនដឹងដែរមិញនេះសេះរបស់លោកក៏មិនស្ដាប់បញ្ជាដែរឯងក៏ធ្វើពុតអីឯងជឿថាខ្ញុំវាយឯងអត់ស្លាប់ដែរទេកាន់តែចឹងនិយាយស្ដីប្រយ័ត្នតិចបើចាញ់ឲ្យកំលេងទៀតជប់លេខខ្ញុំជប់ព្រាមលេខខ្ញុំទៅលេខខ្ញុំទៅលេខខ្ញុំជប់ព្រាមនិយាយគ្នាតើលេខខ្ញុំទៅកុំវាយតបគ្នាធ្វើឲ្យខូចមិត្តភាពអីបានដែរទេមិនអីទេមិនអីទេតែចឹងប្រាប់ពុកមកតើមានរឿងអ្វីទេពុកគេរួមគ្នាគឺរៀមតែដាក់ខ្ញុំជាប្រេះផ្ដាស់មែនលោកម្ចាស់ទាំងអស់គ្នារឿងនេះពួកលោកចាត់ការតែម្ដងទេប្រេះផ្ដាស់លោកទុំអ្នកប្រធូគឺជាមនុស្សល្ងងឯអ្នកណាមិនចង់ឈ្នះការប្រកួតទៅសាជានតើមានរឿងអ្វីទៅមិនអន់និយាយប្រេះផ្ដាស់ពុកខ្ញុំខំប្រឹងហើយមានតែនិយាយថាសំណារបស់បងជាងមុខគឺល្អជាងពួកយើងឈូសាជានកុំស្មានថាខ្ញុំមិនដឹងថាពួកឯងនិយាយស្អីនោះជឿថាពេលនេះខ្ញុំវាយពួកលោកដែរទេជប់ព្រាមមិនអាចធ្វើប្រេះផ្ដាស់នោះទេនៅចំពោះលោកម្ចាស់ទាំងអស់គ្នាពួកឯងធ្វើអញ្ចឹងលោកម្ចាស់វ៉ាន់ពួកគេលេងល្បិចដាក់ខ្ញុំសុំលោកដោះស្រាយផងទៅខ្ញុំប្រើល្បិចអាចឲ្យខ្លួនឯងធ្លាក់ទៅលើសេះឲ្យស៊ឺជាមួយឈ្នះដែរទេកាលតែឆឹងគូក្បាលឯងមានបញ្ហាអ្នកណាដឹងថាឯងនិយាយអ្វីខ្លះទៅកាលតែឆឹងបើឯងហ៊ានបៀមឈាមព្រោះដាក់គេទៀតកុំបន្ទោសថាពេលដែលខ្ញុំទៅឆាំងអានវិញហើយទូថ្វាយដល់ព្រះអង្គសោះលោកម្ចាស់ជូលោកកុំយកព្រះអង្គមកសកលខ្ញុំអីខ្ញុំមិនជឿថាគ្រួសារជូលោកអាចយកដៃម្ខាងមកមីចបាននោះទេអ្នកទាំងអស់គ្នាកុំខឹងអីស្ដាប់សម្ដីខ្ញុំសិនការប្រកួតនៅថ្ងៃនេះពិតជាមានឧបទ្ទហេតុច្រើនមែនកៅតាឆឹងគេពូកែជីសេះបាញ់ព្រួយអ្នកទាំងអស់គ្នាបានឃើញហើយដៃរបស់ជឿមុខគឺពិតជាមានបាល់5គ្រាប់មែនស្ថានភាពបែបនេះពិតជាលើសពីអ្វីដែលយើងស្មានដល់មែនលោកម្ចាស់ទាំងអស់គ្នាពួកលោកមានច្បល់អ្វីដែរទេឬក៏គិតថាមានអ្វីខុសឆ្គងឆាប់និយាយទៅណែលោកគ្រូហេតុអ្វីក៏មិនបោះឆ្នោតសម្រាប់ចិត្តថាអ្នកណាជាអ្នកឈ្នះបោះឆ្នោតខ្ញុំយល់ស្របនឹងយោបល់របស់លោកម្ចាស់វាងមិនដឹងថាលោកម្ចាស់ចាងសុនយល់យ៉ាងម៉េចដែរទេអញ្ចឹងគឺបោះឆ្នោតចុះឡោបោះឆ្នោតចេះអ្នកខ្មៅតំណាងឲ្យអ្នកប្រុសកៅអ្នកសតំណាងឲ្យអ្នកប្រុសស៊ីមេប្រយុទ្ធទាំងអស់គ្នាគឺឯងរើបានតាមចិត្តសូមបេក្ខជនទាំង3ថយចេញសិនទៅសូមជើញល្អសូមបេក្ខជនទាំង3បង្វិលខ្លួនមកសូមលោកម្ចាស់ទាំងអស់គ្នាបង្ហាញអុកមកនេះមិននឹងអាចទៅគឺស្មើគ្នាមែនទេមើលទៅអ្នកទាំងពីរស្មើគ្នាហើយតើគួរធ្វើយ៉ាងម៉េចខ្ញុំគិតថាឲ្យអ្នកនាងទូបោះឆ្នោតយកសម្លេងចុងក្រោយខ្ញុំឯងជីងជីវតាមគិតថាធ្វើតាមគំនិតរបស់លោកម្ចាស់ជីវមួយសម្លេងចុងក្រោយទុកឲ្យជាអ្នកសម្រេចល្អលោកតាជីងជីវមួយសម្លេងឯងនេះសំខាន់ខ្លាំងណាស់ឯងត្រូវតែពិចារណាបានច្បាស់ខ្ញុំដឹងហើយ
ពេលនេះខ្ញុំសូមប្រកាសអ្នកដែលឈ្នះនៅក្នុងការប្រកួតលើកនេះគឺស៊ីជើមុខល្អអ្នកប្រុសសេះសុំទោសលោកថ្វាយនឹងក្រាបចាមិនឲ្យលោកខុសទេក្រាបចាតែលឿនឡើងឆាប់ឡើងខ្ញុំប្រាប់នាងចុះនាងក៏ធ្វើបាបគេអសោះខ្ញុំនេះមិនហៅថាធ្វើបាបគេទេខ្ញុំចង់ឲ្យលោកយល់ថាអ្វីហ៊ានលេងគឺហ៊ានចាញ់ដឹងដែរទេគឺការតាឈឹងឈ្នះមុនមួយជំហានច្បាស់ណាស់នរណាដឹងថាចុងក្រោយតូចចិញ្ចៀវគឺចុងក្រោយគឺអាចរើសយកស៊ីជាមួយខ្ញុំមិនយល់អញ្ចឹងទេខ្ញុំយល់ថាបងស្រីចិនឈិញធ្វើអញ្ចឹងគឺហៅថាផ្នែកទឹកស្គាល់ត្បូងល្អហើយចាំពេលដល់ខ្ញុំទៅដល់រាជធានីវិញខ្ញុំអាចជូនកណាសូលល្អប្រហែលកែឲ្យនាងបានមិនបាច់ទេរបស់ទាំងអស់នេះនៅផ្ទះខ្ញុំមានច្រើនណាស់ផ្ទះនាងគឺផ្ទះនាងខ្ញុំនោះគឺមកពីប៉ោស៊ឺមនុស្សធម្មតាយកមិនបាននោះទេមកពីប៉ោស៊ឺហ៎អញ្ចឹងកម្រាមានខ្លាំងណាស់ក្រាបចុះអើយខ្ញុំប្រាប់លោកណារបស់ទាំងអស់នេះខ្ញុំមិនចង់បានទេល្អណាស់អ្នកប្រុសខំប្រឹងឡើងទៅតែខ្ញុំនៅមានកងដៃប្រាក់របស់ធូវ៉ាន់ទៀតនាងចូលចិត្តដែរទេអាយ៉ាវារួចហើយចាំមើលអារម្មណ៍របស់ខ្ញុំយ៉ាងម៉េចដែរតែខ្ញុំនៅមានយិនសិនដែលមកពីកាវលេទៀតផងរងាស់ស៊ុបឆ្ងាញ់ណាខ្ញុំប្រាប់លោកចាស់ខ្ញុំមិនចូលចិត្តស៊ុបនោះទេលោកឆាប់វាភ្លាមទៅវាកុំស្រែកទៅស្រែកមកបានទេខ្ញុំគឺជាមនុស្សមិនមែនសែននោះទេរឿងនេះមិនសំខាន់ទេសំខាន់នោះគឺអារម្មណ៍របស់ខ្ញុំនៅថ្ងៃនេះមិនក៏ល្អយ៉ាងនេះអញ្ចឹងណាអើប៉ាក្រាបឡើងល្អណាស់អ្នកប្រុសសេះខ្ញុំប្រាប់នាងចុះនាងកុំឲ្យធ្លាក់នៅក្នុងដៃរបស់ខ្ញុំឲ្យសោះធំមកយ៉ាងហើយទុកចិត្តចាស់មាន់កងលោកចាំមិនដល់ថ្ងៃនោះទេមាន់កងចាតើមានអ្វីល្អមើលទេឆាប់ឡើងពួកគេគឺតែងតែបែបនេះឯងយិតយ៉ាងនេះពេលណាដល់វាក្រុមចំទៅលោកមិនបានប្រទះឃើញអីទេខ្ញុំប្រទះឃើញអ្វីទេលោកមិនយល់ថារវាងពួកគេទាំងពីរខ្វល់ពីសម្ដីកាយវិការរបស់ភាគីទេប៉ុន្មានហើយខ្ញុំយល់ថាពួកគេគួរតែខ្វល់ពីគ្នាណាស្រឡាញ់គ្នាណាតែគេទាំងពីរគឺដូចជាមិនដឹងដែរឬមួយក៏ពួកគេដឹងតែមិនដឹងថាសារភាពយ៉ាងម៉េចបកស្រាយបែបនេះអាចយល់បានដែរទេប៉ុន្មានហើយដូចមិនជាខ្ញុំមិនដឹងអញ្ចឹងបាទមិនមែនបែបនេះទេនោះអ្នកប្រវាំងមិនអាចប្រតិប្រចាញ់ហេតុនេះក៏វាពេញទីលានទៅញៀនហ្វាងក៏មិនមែនជាមនុស្សដែលចូលចិត្តចោះចាញ់ម្នាក់ដែរម្យ៉ាងទៀតក្រែងលោកបកកាយសន្និដ្ឋានណាហីមកគេលោកពេលនេះស្រាប់តែប្រាជាល្ងងយ៉ាងនេះអញ្ចឹងមែនហើយប៉ុន្តែតាមពិតតាមមើលទៅមិនអន់នោះទេគឺដូចជាខ្ញុំចំពោះនាងអញ្ចឹងគឺបារម្ភខ្លាំងណាស់បារម្ភណាស់ហើយស្អីអ្នកប្រុសដ៏គួរអាណិតអើយអ្នកប្រុសសេះការប្រកួតនៅថ្ងៃនេះទាំងអស់គ្នានឿយហត់ហើយមួយពេលនេះខ្ញុំជូនលោកមុនទៅចុះអ្នកប្រុសស៊ីជូនពោលោកយកឈ្នះការប្រកួតនៅថ្ងៃនេះស្រាមួយពេលនេះខ្ញុំជូនលោកអរគុណលោកម្ចាស់ខ្ញុំត្រេកអរខ្លាំងណាស់បេក្ខជន2នាក់ផ្សេងទៀតមិនចាំបាច់អស់សង្ឃឹមទេការប្រកួតទើបចាប់ផ្ដើមថ្ងៃក្រោយនៅមានឱកាសជាច្រើនមកបង្ហាញទេពកោសល្យទៀតលោកបងជាមុខថ្ងៃនេះយកឈ្នះគេបានពិតជាអស្ចារ្យណាលបងសានជើងសរសើរពេកហើយបើកុំទៅលបងតាឈឹងត្រូវរបួសជើងខ្ញុំមិននឹងអាចយកឈ្នះគាត់បានទេមកតាឈឹងមួយពេលនេះខ្ញុំជួយលោកចុះលបងតាឈឹងខ្ញុំសូមជូនបងមកពេងឈរនិយាយមិនឈឺចង្កេះទេការតាឈឹងពេលលោកនិយាយនេះតាមានន័យថាម៉េចទៅកៅតាឈឹងឯងចង់បះបោតាមមែនទេកៅតាឈឹងដល់លេងគេទៅលោកស្មានថាការតាឈឹងខ្ញុំនេះជាមនុស្សល្ងងអ្នកប្រុសកៅមិនបានចដាច់ខាតតាឈឹងឆាប់លេងដែរទេសេចមុខលោកមិនរៀបខ្លួនទេការតាឈឹងមាននរណាថាបច្ចេកទេសរបស់លោកមិនអត់គេនោះទេតែលោកកុំភ្លេចអសោះនោះគឺជាការសម្រេចចិត្តរបស់អ្នកនាងទូ
លោកស្មានថានៅនាងទូរើយកលោកហើយគឺជារឿងល្អហើយថាម៉េចខ្ញុំប្រាប់លោកចុះគ្រោះធំនឹងម្ដងហើយលោកមានន័យថាម៉េចកុំធ្វើពុតអីពួកលោកក៏ទទួលបានសម្បត្តិនោះដែរខ្ញុំមិនដឹងថាលោកនិយាយអ្វីនោះទេកៅតែឆឹងលោកផឹកច្រើនពេកហើយសេចមុខថ្ងៃនេះព្រលឹងខ្មោចនេះនឹងមករកលោកហើយកៅតែឆឹងលោកកុំធ្វើពុតអីបើចាញ់មិនបានក៏មកទីនេះអីបានទេចាញ់ឈ្នះមានបញ្ហាអ្វីទេពេលនេះខ្ញុំបារម្ភពីជីវិតរបស់លោកបងជើមុខតើលោកដឹងទេលោកបងតាឆឹងបងកុំលេងល្បិចនៅទីនេះអីខ្ញុំគិតថាអ្នកដែលចង់បានជីវិតខ្ញុំនោះគឺមានតែបងមែនទេឬមួយក៏ពួកលោកភ្លេចហើយចាប់តាំងពីម្ដងជ្រោះជារួយហើយគឺមិនទាន់បានជួបរឿងសម័យនោះទេខ្ញុំគិតថាប្រហែលជាឧបត្តិហេតុទេឧបត្តិហេតុទេឈួរសានជីនលោកគឺជាអ្នកទី1ដែលទទួលបានសម្បត្តិលោកដឹងច្បាស់ជាងអ្នកណាទាំងអស់នេះមិនជាឧបត្តិហេតុចំណាយខាតនិយាយផ្ដេសផ្ដាស់ខ្ញុំមិនធ្លាប់បានទទួលសម្បត្តិអីទេក៏តែឈឹងឯងឈប់លាក់បាំងទៅមានកាយនិយាយតាមត្រង់សម្បត្តិនេះខ្ញុំទទួលបានពេលដែលនៅឆេវអាននៅលើសម្បត្តិសរសេរថាជ្រោះជារួយមានខ្មោចស្រីដែលកាច់ប្តីម្នាក់បានអ្នកណាត្រូវគេមើលថែនោះខ្លាចក្រែងតែថាពិបាករួចខ្លួននោះទេក៏តែឈឹងខ្ញុំថាឲ្យឆាប់ដកសម្ដីនេះចេញមកវិញក្នុងសម្បត្តិសរសេរថាខ្មោចស្រីនោះគឺមានកូនស្រីម្នាក់បានអ្នកណារៀបការជាមួយនឹងគេនៅសយហើយថាមកទៀតអាចមានគ្រោះថ្នាក់ដល់ជីវិតទៀតផងតែខ្ញុំនិយាយត្រូវឯងទេក៏តែឈឹងឯងនិយាយផ្ដេសផ្ដាស់ទៀតខ្ញុំរំសាយសិនឯងចោលខ្ញុំមិនចង់លេងតទៅទៀតយូរមកហើយយ៉ាងហោចណាស់ខ្ញុំនឹងអាចការពារជីវិតតូចខ្ញុំមួយនេះបានឈួរសានយិនស៊ីចមុខពួកលោកសុំសេចក្តីសុខឲ្យបានច្រើនទៅឯងនេះអីកាពេកហើយខ្ញុំជាផ្ដេសផ្ដាស់មែនឲ្យគេទៅមនុស្សបែបនេះមិនសមនឹងជិញឈីវចៅខ្ញុំទេលោកតាពុកថយខ្ញុំមិនសូវស្រួលខ្លួនខ្ញុំទៅបន្ទប់សម្រាប់សិនហើយជិញឈីវកុំខ្វល់នឹងសម្ដីរបស់គេអីខ្ញុំដឹងហើយលោកតាមិនបាច់បារម្ភទេខ្ញុំគ្រាន់តែហាត់តែប៉ុណ្ណោះទេឈិញនាងនាងកំដរជិញឈីវទៅបន្ទប់វិញទៅចាលោកម្ចាស់ណែលោកថាតាសម្បត្តិនេះអ្នកណាសរសេរទៅមិនដឹងថាមិនទៀងជាមនុស្សចំបករៀងមកគម្រាមពួកយើងឲ្យពួកយើងបំភ័យខ្លួនឯងតែប៉ុណ្ណោះចេះតែយល់ថាជ្រោះវាយិននេះចម្លែកខ្លាំងណាស់គិតទៅគួរឲ្យខ្លាចមែនទេវិធីនៅពេលនោះមានតែអាចដើរមួយចំហៀនគិតមួយចំហៀនពេលនេះគឺថាកៅតាឆឹងដកខ្លួនចេញពីការប្រកួតសល់តែពួកយើងពីរនាក់តែប៉ុណ្ណោះជួយដោក្នុងការប្រកួតបន្តនេះខ្ញុំអាចឲ្យឈានមុខតែម្នាក់តែប៉ុណ្ណោះទេឈួរសានជីនតើលោកមានបំណងស្អីទៀតហើយណាលោកស្មានតែខ្ញុំមកជ្រោះយានវុយនេះគឺព្រោះតែទូចិញ្ចៀម្នាក់ហ្នឹងអញ្ចឹងលោកគឺព្រោះតែរឿងអ្វីទៅលោកដឹងថាជ្រោះយានវុយនេះរបស់អ្វីដែលមានតម្លៃជាងគេទេស្អីទៅគឺកំណត់ពាន់ឆ្នាំកំណត់ពាន់ឆ្នាំឯងបើអ្នកណាយកវាបាននឹងខ្លាយទៅជាអ្នកមានមហាសាលហើយមានរឿងបែបនេះមែនគឺពិតប្រាកដណាខ្ញុំនៅខាងក្រៅក៏ធ្លាប់ឮថាជ្រោះជិនវុយនេះគឺលក្ខកំណត់ខ្លះដែលគេនិយាយថាសិតតែជាពាក្យចចាមអារម្មណ៍ទាំងអស់ពេលនេះនៅក្នុងលោកនេះមានតែពាក្យចចាមអារម្មណ៍ទេទើបជាការពិតយ៉ាងម៉េចពួកយើងធ្វើការជួយដូរជាមួយគ្នាទៅគឺឈាមគឺខ្មោចស្រីម្នាក់នេះអ្នកបម្រើមើលចុះលៀនយិនជើមុតើមានរឿងស្អីទៅពួកឯងទៅពីយ៉ាងម៉េចនឹងលោកម្ចាស់វ៉ា
ខ្មោចស្រីម្នាក់នោះបង្ហាញខ្លួនហើយលោកម្ចាស់ ពួកឯងទាំងពីរមានត្រូវរបួសដែរទេឈាមនៅលើខ្លួនរបស់ពួកឯងនេះតើជាអ្វីទៅហើយបានមកពីណាគឺនៅត្រង់នោះ នោះគឺជារបាំងមុខមនុស្សស្រី ជារបាំងមុខរបស់ខ្មោចស្រីនោះក្នុងក្របភ្នែកពោពេញទៅដោយឈាមទៀតផងលោកប្រកាសថាលោកឃើញគេពិតមែន គឺប្រកាសណាខ្ញុំក៏បានឃើញគេដែរ អ្នកណាគេ អាយយ បង្ហាញខ្លួនហើយ ណៃពួកលោកជាមនុស្សប្រុសពីរនាក់មិនក៏កំសត់យ៉ាងនេះអញ្ចឹងហេតុអីទៅ នាងមិនបានឃើញផ្ទាល់ភ្នែកទេខ្មោចស្រីនោះគឺក្របសក់ពេញមុខហើយហោះទៅលើមេឃទៀតផងពួកលោកពិតជាបានឃើញដល់ផ្ទាល់ភ្នែកពិតមែន មិនអាចមើលខុសជាដាច់ខាតមិញនេះគឺដើរកាត់មាត់បង្អួយទៀតផង ពួកលោកបានឃើញមុខរបស់គេច្បាស់ដែរទេ លើកទាំងពីរមិនតែមានរៃកាឡានទេ ខ្ញុំមិនដឹងទេនៅចំពោះមុខស្រាប់តែងងឹតឆឹងហើយក៏ស្លាប់ភ្លេច ខ្ញុំបានឃើញស្មាមនុស្សម្នាក់ ប្រុសឬស្រីទេ គឺដូចជាមនុស្សស្រីម្នាក់គេពាក់អាវពណ៌សទៀតផងបើអញ្ចឹងលោកឃើញមុខគេច្បាស់ដែរទេអត់ទេខ្មោចស្រីពិតជាបង្ហាញខ្លួនមែននោះគឺជាខ្មោចស្រីពិតមែន ក្រែងមុននេះអ្នកទាំងពីរមិនបានទទួលសម្បត្តិ ខ្ញុំ អ្នកប្រទីមិនលាក់បាំងទេខ្ញុំនឹងស៊ើជាមុខបានសម្បត្តិដូចជាការតែឆឹងដែរ មើលទៅ អញ្ចឹងហេតុអីក៏មិននោះពលលោកមិននិយាយអញ្ចឹង ពួកយើងក៏មិនចង់ផ្សព្វផ្សាយជៀសវាងបំផ្លាញដល់អារម្មណ៍អ្នកទាំងអស់គ្នា តើទទួលបាននៅពេលណាទេ ថ្ងៃ6កើតខែមុន ប្រហែលជាពេលនោះឯងថ្ងៃ6កើតខែមុនគឺបេក្ខជនចុងក្រោយមិនទាន់ប្រកាសនោះទេសូម្បីតែលោកម្ចាស់ថៃហ្វូនិងលោកម្ចាស់ជាងក៏មិនដឹងដែរមិនក៏ម្នាក់នេះដឹងថាលោកនឹងត្រូវគេជ្រើសរើសទៅខ្ញុំណែ នេះគឺជាចំណុចដែលគួរឲ្យសង្ស័យ យ៉ាងម៉េចមានរឿងស្អីទៀតហើយលោកម្ចាស់ជាងលោកមើលដល់ខ្លួនឯងទៅពេលថ្ងៃនេះពិតជាមានរឿងច្រើនមែនអ្នកប្រតាពីនេះណែលោកម្ចាស់ខ្មោចស្រីពិតជាបង្ហាញខ្លួនមែនខ្មោចស្រី លើមចាអ្នកប្រុសទាំងពីរក៏ទទួលបានសម្បត្តិដូចជាកាយឆឹងអញ្ចឹងខ្ញុំមើលរួចហើយអសរពិតជាដូចគ្នាគួរតែជាទង្វើមនុស្សម្នាក់ និយាយព្រេះផ្ដាស់ជ្រោះជិនបុយនេះគឺជាកន្លែងដែលបងប្រុសខ្ញុំនេះសុំសិលហាត់រៀនស្ងប់ស្ងាត់ល្អណាស់មិននឹងអាចមានព្រលឹងខ្មោចបង្ហាញខ្លួនបានទៅ លោកម្ចាស់សុំទោសផងដែលខ្ញុំខ្វះការគួរសមប៉ុន្តែមានសំណួរមួយដែលមិនដឹង លោកប្រទីនិយាយមកចុះ មនុស្សស្រីដែលនិយាយនៅក្នុងសម្បត្តិនោះតើជាណាដែរទេ គេគឺជាម្ដាយរបស់ជីងឈៀវប្រពន្ធរបស់តូមីងអ៊ីហ្វាមុយ៉ាង18ឆ្នាំមុនបានបោះបង់អនាគតដ៏ល្អមកដល់ជ្រោះយានបុយនេះជាមួយនឹងមុយ៉ាងបង្កើតជាភូមិឋានមុយ៉ាងគេទាំងពីររស់នៅក្នុងជីវិតជាគូស្នេហ៍ទេវតានៅទីនេះក្រោយមកតូមីងអ៊ីស្លាប់ទៅយ៉ាងចម្លែកលើលោកសតើនិយាយថាមុយ៉ាងជាស្រីកាច់ប្តីសង្ស័យថាគេសម្លាប់ប្តីខ្លួនឯងទៀតមិនយូរប្រមាណរស់នៅក្នុងសភាពរអៀលខ្លួនអស់មួយជីវិតហ្វាមុយ៉ាងក៏សម្លាប់ខ្លួននៅពេលនោះជីងឈៀវនៅតូច រឿងនេះបងស្រីឈិនឆាធ្លាប់ប្រាប់ខ្ញុំដែរប៉ុន្តែចម្លែកខ្លាំងណាស់រឿងច្រើនឆ្នាំហើយហេតុអ្វីបានជារំលឹកឡើងវិញ លោកម្ចាស់ឆឹងត្រកូលហ្វាន់ស្លាប់ទៅហើយក្នុងជ្រោះជើងបុយនេះធ្លាប់មានរឿងចម្លែកកើតឡើងដែរទេខាងក្រៅមានពាក្យចចាមអារាមថាជ្រោះយានបុយនេះដល់ពេលយប់គឺខ្លាយទៅជាជ្រោះមរណៈគ្មាននរណាអាចដើរចេញពីជ្រោះយានបុយនេះក្រៅពេលព្រះអាទិត្យលិចបានទេពីមុនតែងតែមានអ្នកបរបាញ់មកក្នុងជ្រោះនេះតាមប្រមាញ់សត្វព្រៃចម្លែកមានពេលខ្លះព្រោះតែដេញតាមសត្វព្រះមួយក្បាលរហូតដល់ពេលយប់ក៏មិនចេញទៅវិញដែរក្រោយមកក៏បាត់ខ្លួនយ៉ាងចម្លែកទៅគេសន្និដ្ឋានថាត្រូវសត្វព្រៃក្នុងព្រៃធ្វើបាបតែចុងក្រោយសូម្បីតែសាកសពក៏រកមិនឃើញដែរមានរឿងបែបនេះផងលោកម្ចាស់នេះគឺជាខ្មោចស្រីដែលបង្ហាញខ្លួននោះមែនទេប្រទេសផ្ដាខ្ញុំមិនជឿថាក្នុងជ្រោះជើងបុយនេះមានព្រលឹងខ្មោចស្អីនោះទេនេះសិតតែមនុស្សបកកឡើងទាំងនោះគឺនិយាយពីប្រទេសផ្ដាគឺជាការមិនគោរពចំពោះមីងអ៊ីនិងពូយ៉ាងសូមលោកម្ចាស់កុំខឹងអីខ្ញុំគិតថាមិនប្រកាន់មានព្រលឹងខ្មោចអ្វីនោះទេតែមានមនុស្សអុកឡុកនៅពីខាងក្នុង
សូមអ្នកទាំងអស់គ្នាកុំឲ្យខ្លួនឯងជ្រុលច្បងធ្វើឲ្យមនុស្សអាក្រក់ឆ្លៀតការបានហើយសោះ អ្នកប្រុសហ្វាងនិយាយត្រូវមនុស្សម្នាក់នេះគឺមានគំនិតជ្រេះជ្រះពួកយើងមិនអាចធ្វើការសម្រេចដាច់ខាត ត្រូវហើយលោកម្ចាស់ទុកចិត្តចាស់ពួកយើងនឹងខិតខំជួយស៊ើបរកការពិតឲ្យលោកបងថាត្រូវទេបងស្រីវ៉ាងឈិងត្រូវហើយជឿថាមានអ្នកប្រទីនិងអ្នកប្រហ្វាំងរួមដៃគ្នាលោកម្ចាស់ទាំងអស់គ្នាអាចទុកចិត្តបាន បើអញ្ចឹងគឺរំខានអ្នកទាំងអស់គ្នាខ្ញុំអរគុណខ្លាំងណាស់អរគុណអ្នកទាំងអស់គ្នាហើយ លោកម្ចាស់ជាងលោកមើលចុះខ្ញុំនិងអ្នកប្រុសស៊ីបែបនេះគឺមានខោឲ្យស្អាតឲ្យខ្ញុំបដូរដែរទេ អ្នកបំរើបាទផ្ដាច់ផ្ដាំគេទៅរៀបចំកៅអៅនឹងទឹកងូតទឹកឲ្យអ្នកប្រុសទាំងពីរតែម្ដងទៅបាទអ្នកប្រុសទាំងពីរផិតភ័យហើយឆានសម្រាប់បំពន់ស្មារតីទៅថ្ងៃស្អែកនៅមានការពិសោធន៍ដ៏ធំជាងនេះរងចាំអ្នកទាំងពីរការតែចឹងដែរណាទៅហើយក៏គេមិននៅជាមួយនឹងលោកអញ្ចឹង ពេលនេះគេគ្មានការងារធ្វើស្រាលខ្លួនល្អណាស់មិនក៏ខ្វល់ពីពួកយើងទៅ ម្យ៉ាងទៀតក្បាច់គុនគេគឺល្អចាស់នេះពួកយើងចាំបាយរវល់នឹងគេដែរទេកៅតែចឹងខ្ញុំគឺជាមនុស្សក្បាច់គុនម្នាក់ទាំងមូលត្រូវអានិសិទ្ធងីល្ងើឯងពីរនាក់នេះដណ្ដើមមុខមាត់បានអាយចាំតែមើលទៅខ្ញុំនឹងមកប្រមូលសារស័ព្ទឲ្យពួកឯងនៅមានទៀតនាលអនណារើសយកអាមុខសស៊ីជើងមុខនោះធ្វើឲ្យការតែជើងខ្ញុំនេះអាម៉ាស់មុខទៅជិញឈៀវហឺនាងទូនាងទូមានចំណូលចិត្តកំណត់ខ្ញុំផឹកមកពេញដែរទេនាងទូនាងពិតជាធ្វើឲ្យគេភ្ញាក់ផ្អើលខ្លាំងណាស់ដើម្បីស្រ័យស្រង់មុខមាត់លើកនេះថ្ងៃនេះខ្ញុំនឹងភ្លក់មើលភាពស្រស់ស្អាតរបស់នាងម្ដងតាមពិតគឺអ្នកសោះអ្នកទាំងអស់គ្នាដែលកាត់ផ្លូវតូចមួយនេះនៅខាងមុខគឺជាច្រកយានមួយហើយកាលពី20ឆ្នាំមុនកូនប្រុសខ្ញុំមិនអ៊ីនាំអ្នកបម្រើមួយចំនួនមកដាំដើមឈើពេលមិញអ៊ីស្លាប់បាត់ហើយខ្ញុំក៏បិទភ្នំនេះទីនេះនៅតែរក្សាទេសភាពស្រស់ស្អាតតែមានដើមឈើច្រើនដដែលការប្រកួតទី2នៅថ្ងៃនេះគឺធ្វើនៅក្នុងជ្រោះជាតិមួយនេះគឺទុកថាគឺជាការធ្វើបន់ជូនមិញអ៊ីម្ដងចុះសង្ឃឹមថាអ្នកប្រុសទាំងអស់គ្នាអាចមានសំណាងមិនអីទេលោកម្ចាស់នេះហត់ហើយខ្ញុំនឹងសេជីមុខនឹងខំប្រឹងប្រែង